សូមជម្រាបសួរអើអឺសូមជម្រាបសួរវាសួរលោកឪពុកឯណាជួយចឹងអញអៀនណាអានេះគេហៅថាអត្តសញ្ញាណនៃការគោរពគោរពរាប់អានការឆ្លាញ់គេមានតែប្រះណាស់ហើយឥឡូវខ្ញុំសួរអើក្នុងឱកាសបុណ្យជុំបិណ្ឌប្របីជាតិខ្មែរនេះតែបុណ្យជុំបិណ្ឌហ្នឹងគេមានច្បាប់មានបំរាមទេមានមានអញអូមានអីខ្លះអើឥឡូវកូនឯងនឹងពីចាំស្ដាប់នឹងបំរាមទី1កូនចៅគ្រប់រូបមិនត្រូវកិច្ចវេះក្នុងការជូនលុយកាក់ឬសម្ភារៈផ្សេងផ្សេងដល់ឪពុកម្ដាយឬអ្នកមានគុណឡើយអូយបំរាមឪឯងនៅថ្នាក់ដល់ពេលចឹងពេកវាអត់ទៅណងលក្ខណៈគៀបកូនស៊ីអីណាអានេះវាជាទំលៀមទម្លាប់ប្រពៃណីខ្មែរតាំងពីដូនតាមកយល់ទេឯក្នុងខ្ញុំនៅមើលឪឯងថឹងខ្ញុំអត់មានលុយទេឪមានលុយទាំងឪត្រូវបខំខ្ញុំជូនលុយឪរហូតមកឲ្យភ្ជុំចឹងឪត្រូវជូនមកកូនក៏មិនបខំទេប៉ុន្តែកូនចៅគ្រប់រូបត្រូវតែធ្វើបំរាមទី2មុននឹងយកចង្ហាន់ទៅវត្តកូនចៅគ្រប់រូបត្រូវដួសបាយចំឡោជូនឪពុកម្ដាយជាមុនសិនចេះមួយទៀតអើខ្ញុំសំណូមពរចេះរាល់ដងខ្ញុំឃើញគ្រួសារបងប្អូនយើងជូនលុយជូនកាក់ឪពុកម្ដាយហ្នឹងទីឈិនគឺយកឲ្យវ៉ាន់មកនឹងថាវិការជូនឪពុកម្ដាយជូនទៅស្ពះទៅហើយក៏ចាប់ទៅឲ្យពរចាប់បើមិនតែចិត្តខ្ញុំវិញខ្ញុំចង់ជូនគាត់ដែរប៉ុន្តែខ្ញុំចង់ឲ្យគាត់ឲ្យបានសុខចិត្តខ្ញុំចង់ធ្វើដូចអារង្វង់មូរឯប្រវល់ដាក់មក100,000 200,000 ទេឲ្យគប់ព្រួយអើគប់មកបាទគប់ខ្ញុំដាក់មើលដាក់មើលគុំខ្លួនមើលបានអើបានលុយហើយបានសប្បាយលេងហ្គេមទៀតអត់ទេនិយាយមែនណាអើឯងគេថាមិញឬអើបំរាមអើថាឯណាឲ្យរៀបចំបាយទឹកឲ្យពុកម្ដាយហើយមុននឹងយកទៅវត្តហ្នឹងហូបមុនប្រសងបាបបាបអាម៉េចយើងដួសចង្ហាន់ដាក់មកស្រាក់យកទៅគិនប្រសងអញ្ចឹងណាហ៎សល់ប្រហែលយើងដួសជូនពុកម្ដាយណាបាទបំរាមទី3ក្មេងៗស្រីស្រីនារីហាមស្លៀកខ្លីខើចលើខើចក្រោមចូលវត្តអារាមមនុស្សគឺត្រូវការស្អាតគេខំលាបលេលាបមិនសៅអីសោសាច់គេសោទៅស្លៀកខ្លីបើឯងបង្ហាញទីជំជនពេលជុំឬច្រើនគេស្លៀកទៅគេឃើញគេចាប់អារម្មណ៍គេបង្ហាញថាគេនឹងស្អាតដើឯងមកឲ្យគេស្លៀកចិត្តឲ្យស្លៀកហូបប្រមងគេបាយមិនឃើញអានប់វត្តជាកន្លែងគ្រប់សក្ការៈបូជាយល់ទេស្លៀកខ្លីនឹងយើងស្លៀកទៅផ្សារស្លៀកទៅណាទៅណាកន្លែងសួនដើរលេងកំសាន្តឯណោះនឹងមិនស្លៀកហើយឯងគិតមើលស្លៀកខ្លីមិនឲ្យស្លៀកខ្លីចូលវត្តឲ្យយប់ឡើងចាក់ធុងបាសរំអីគេស្លៀកអីគេអរិទ្ធរហូតប្រមងទៅរំកើតដែររំបានដែររំបបប្រពៃនីខ្មែរយើងរំវងរំបាច់សារ៉ានឡាំរៀបកន្ទ្រឹមនេះឃើញទេថាងអឹងថាងណាថាងរំស្លៀកខ្លីរំឡយបំរាមទី4បើកបោឲ្យចេះគ្រប់គ្នាមិនត្រូវបើកបោហួសល្បឿនកំណត់រឿងមិនឲ្យបើកលឿនហ្នឹងជុំសំខាន់មែនតើមនុស្សទៅវត្តវត្តច្រើនអញ្ចឹងវាស្ងៀតវាអាចស្ទះហើយយើងមិនបានបិទបើកឲ្យលឿនអាចនឹងផុតចង្ហាន់លោកអញ្ចឹងអាចនឹងថាអ្វីដែលយើងខំធ្វើហ្នឹងរៀបចំបាច់ទឹកឲ្យហ្នឹងគឺមិនបានទៅដល់វត្តទេហ្នឹងបានបាត់បន់រមទៅណាហើយលឿនទៅបុកគេហ្នឹងយកឲ្យបែបបានបន់ណែខ្ញុំចង់សំណូមពរចេះអើសំណូមពរថាពេលខែបន់ខែទានធម្មតាតាមផ្លូវមានលោកនិគុណមុនតាមផ្លូវដែរប្រជាជនទៅវត្តទៅវាអញ្ចឹងណាហើយយើងជិះម៉ូតូតាមផ្លូវមិនដូចគ្នាអញ្ចឹងខ្ញុំសំណូមពរថាជិះម៉ូតូតាមផ្លូវបាច់ពាក់មួកសុវត្ថិភាពទេអត់ទេអានេះជាច្បាប់ចរាចរណ៍ណាក្រាប់ពីម៉ូតូតាមផ្លូវបាច់មួកសុវត្ថិភាពឧទាហរណ៍ជីផាមផាមផាមចាំឃើញលោកមុនមកយើងមិនដោះមួកតែដោះមួកឯងមិនដោះមួកឯងខាងបើម៉ូតូមិនដួលអត់ទេគេមិនអោយដោះមួកសុវត្ថិភាពទេជាច្បាប់ចរាចរណ៍យល់ទេអានោះវាកុំយកអាចឹងចឹងមក5000អូបានហើយឥឡូវអោសុំមួយទៀតបានបំរាមចុងក្រោយបានបើកបោផ្លូវឆ្ងាយកុំភ្លេចគិសជ្ជបកាសភិសជ្ជបកាសជំនួយស្មារតីក្នុងការបើកបោនិងបំបត្តិការងួយគេងទៅចេះអោប្រញាប់ទៅវត្តទៅមើលវៀនណាបាទអញ្ចឹងដាក់ទុកតាមផ្លូវខ្លាច់មួយដេកអញបាទតាមផ្លូវអើកាត់សក់មកបានបងគួយបងបាទអរគុណបងស្វាគមន៍មកកាន់ហាងកាត់សក់ជួបសុយកាន់មើលមកបច្ចុប្បន្នណាអឺនេះនេះហ៎ណាអូខេបងបានបានបាទ
បានមែនអីចុះខ្ញុំរកស៊ីងកាត់សក់រុំកាត់សក់តើបងបើមិនបានមួយសង10បងនេះសក់ហ្នឹងម៉ាក់ម៉ាក់ហ្នឹងមុនហ្នឹងហ៎ហ្នឹងមុនហ្នឹងឲ្យប្រកាសងាយណាស់បងងាយបំផុតគាត់បើកាត់បានណាស់មកពូយោនេះអត់បានទេបងទេឥឡូវខ្ញុំមកដល់ខ្ញុំដើរមួយសង10ចុំឯងធ្វើអញ្ចឹងបងឯងក្បាលបងអញ្ចឹងឯងកាត់ឲ្យដូចមិនកាត់ឲ្យមើលមើលហើយដើរតែមួយសង10កាត់មិនបានគឺសងលុយអូនចេះគិតលេខ2ដុល្លារស្មើ 8,000 8 10ដងអាប់ទៅអ្ហ៎បាទបានគាត់មកក្បាល 8,000 10ក្បាល 80,000 នាងក្បាលនេះមួយស្មើក្បាលគេ10អ្ហ៎ត្រង់មួយពលអរគុណមកអើយជួបសយឯងជួបហេងថ្ងៃក្រោយបើខាងក៏មកឆ្ងាយជាងពេកដាក់ចិត្តតែឯងមកឲ្យអស់សាំងតោបាទចាប់ចិត្តដល់នាងណាអូច្រឡំគឺឯងតែជួបហេងហើយបិះដោយទៅទៀតណាបងអូនតោអត់ទេបងមើលលេខលុយខ្ទុយលេខវាស្អីគេផ្ញើម៉ូតូលុយមានបានសំណាងទៀតអត់ទេលេខលុយផ្ញើម៉ូតូនេះលុយមើលអត់ទេបាយមើលស្រួលមើលស្អីគេសូនច្រើនណាស់ម៉ូតូមួយ100,000បាន100,000មួយខ្វះ20,000ទៀតបងចូលដើមឲ្យអញគុណបងបងថ្ងៃក្រោយជីងតោមក2មកអូឯងជីមតោម្ដង2
អូន ចា បាទ បងខ្ញុំស្រឡាញ់អូន អូនគិតមិនដែរ ខ្ញុំមិនដឹងគិតមិនទេ បងអើយ ចាំមើលខ្ញុំចាំសួរយោបល់ប្តីខ្ញុំសិន ឥឡូវប្តីខ្ញុំក៏ភ្លេចភ្លើងនៅក្នុងឡានដល់ទៅយកទៅទៀតក៏មកវិញ ណាប្តី ប្តីខ្ញុំអាប៊ីឡាឯងទៅអត់មានហៅអញទៅសោះអាបងអើយបងទៅទីក